បើនិយាយពីរសជាតិកោដុតណាខ្ញុំប៉ារសជាតិឲ្យកន្លែងម៉ូចាស់ខ្ញុំមកកន្លែងនេះគាត់ធ្វើកោដុតឆ្ងាញ់មែនតើហ្មងណាជាពិសេសអាទឹកសោះដែលគាត់ស្រូចពីលើសាច់គោហ្នឹងណាម៉ាច់ជ្រក់ទឹកប្រហុកក៏ឆ្ងាញ់ដែរកន្លែងកោដុតបងរត់វិទូម្ដុំស្ទឹងមានជ័យជំនាន់ខ្ញុំធ្វើការនៅក្បែរស្ទឹងមានជ័យណាបាក់ប្រាក់ខែមិនតាន់ទេគឺថាចំគ្នាណឹកឃើញរសជាតិកោដុតកន្លែងគាត់ហើយគាត់លក់ធូរថ្លៃហើយជារសជាតិឆ្ងាញ់មែន The best ហ្មងសាច់គោគាត់ឲ្យផុយឥឡូវខានទៅច្រើនឆ្នាំលក់ដាច់ដដែលខំម៉ូតូមុខហាងគាត់ហ្នឹងដូចកន្លែងលក់ម៉ូតូអញ្ចឹងគេទៅញ៉ាំគោដុតគាត់ទេទាំងមិនមើលអីច្រើនទេមើលតែតេសយិនសិនគាត់ហ្នឹងទៅដឹងហើយលក់មកជាង10ឆ្នាំហើយតែខ្ញុំស្គាល់កន្លែងគាត់គឺអាំងគោដុតនៅលើតេសហ្នឹងហ្មងប្រើដល់រងថ្ងៃឡើងខ្លាចទៅជាវត្ថុបុរាណហើយទោះបីជាឥឡូវខ្ញុំនៅឆ្ងាយមែនតែបើថាចង់ញ៉ាំគោដុតគឺតែកំងកន្លែងគាត់ឲ្យដឹកខ្ញុំឲ្យដល់ផ្ទះហ្មងរសជាតិគោដុតគាត់ឆ្ងាញ់មិនអាចបំភ្លេចបានណាសោះគាត់ដែលគាត់ប្រឡាក់ហ្នឹងដឹងថាគាត់មានរូបមន្តប្រចាំតកូលអីគាត់មិនទេដឹងថាញ៉ាំទៅឆ្ងាញ់ហើយតម្លៃគាត់លក់ហ៎ធូរថ្លៃជាងនៅតាមផ្លូវខ្លះទៀតណាមួយគីឡូ60000ទេយើងដឹងហើយគោដុតណាកន្លះគីឡូ30000កន្លះគីឡូវិញច្រើនណាស់សាច់គោនិយាយពីផុយវិញណាអត់ចាញ់សាច់គោ A5 គោវ៉ាងឃ្យូអីទេផុយហ្មងតែមិនទិញកន្លែងគាត់មកខ្ញុំមិនដាច់ថាទិញមកអូស្វិតតាពីមដាច់អីអត់ហើយខ្ញុំញ៉ាំមកនិយាយមែនអត់ជលក់ទឹកប្រហុកផងអាសោះដែលគាត់ស្រូចហ្នឹងវាល្មមឆ្ងាញ់ហ្មងដឹងថារូបមន្តស្អីអាហ្នឹងអាឆ្ងល់ណាអាហ្នឹងឆ្ងាញ់គឺឆ្ងាញ់នឹងអាហ្នឹងហ្មងឆ្ងាញ់ខ្លាំងខ្លាំងហ្មងមិនលេងសើចទេខ្ញុំទៅញ៉ាំកន្លែងគាត់ម្សិលមិញនេះហាបាន4មុខធូរថ្លៃណាស់ម្ហូបកន្លែងគាត់លក់អត់ថ្លៃទេកុំឃើញក្នុងហាងក្នុងអីមែនតែតម្លៃវិញមហាសែនល្អហ្មងសាច់គោគាត់ហ្នឹងណាមើលទៅមានអាជប់ខ្លាញ់ក៏មានមានជប់ស្បែកក៏មានមួយម៉ាត់ណាក៏ផុយឆ្ងាញ់ដែរហើយយើងញ៉ាំណាយើងប្រឡាក់ជាមួយអាសោះដែលគាត់ស្រូចហ្នឹងមកជាតិបាត់ហើយអ្នកអត់ចេះញ៉ាំប្រហុកអីហ្នឹងមកជ្រក់ទឹកប្រហុកទេស្បើឆ្អឹងជនីគោគាត់គាត់មានអង្គបលមកទេគាត់ស្រូចអាសោះគាត់មិនដឹងថាម៉េចសោះគាត់នឹងវាឆ្ងាញ់ហ៎ហើយបពោះគោគាត់វិញគាត់ចំហុយផុយទៀតផុយអត់មានស្វិតទៅយឺតយឺតតពីរយធ្គាមអីអត់ទេគាត់ចំហុយឲ្យរយមួយខ្ទឹមសជាតិ10បលជាតិសុបគោសុបអីគាត់ហ្នឹងក៏មានដែរសុបគោគាត់ហ្នឹងនៅក្នុងវាមានខួរឆ្អឹងដាក់តយោបឺតមកឲ្យហត់ទៅមានជាតិណាទឹកសុបគោគាត់ណាចិត្តប្រហុកអីហ្នឹងណាតែកុំដាក់ស្គរម៉ាច់ថែមស្គរឲ្យទឹកប្រហុកគាត់ឆ្ងាញ់ហើយដាក់តកុលសក្កៃសារាយដីម្ទេស2ស្លាបព្រាច្បាច់ក្រូចឆ្មាមកចំណិត2មកភ្លក់មើលល្មមឆ្ងាញ់ហើយបើខ្ញុំវិញមិនដាច់ជ្រក់ទឹកប្រហុកទេសាច់គោគាត់វាល្មមស្រាប់ហើយហាងគាត់នឹងនៅម្ដុំស្ទឹងមានជ័យឈ្មោះថាគោដុតរដ្ឋវិទូលក់មកជាង10ឆ្នាំហើយមិនលុំលុំទេខ្ញីកាន់តែចាស់កាន់តែហិលកន្លែងគាត់នេះហ៎ហើយមានប្រេនមានអីទៀតប្រេនគាត់នឹងជាង100ដែរតាព្រោះទៀតមិនថ្លង់ទេណាហាងគាត់នេះវាអត់មាន vibe បែបទំនើបស៊ីវិល័យអីទេហាងចាស់បរមបុរាណមែនក៏ប៉ុន្តែរសជាតិនៅតែអែមចាស់ខ្លឹមហ៎ចាស់នេះហ៎ហើយយប់ឡើងវិញដោយមនុស្សទៅស៊ីកាអញ្ចឹងភីយឡងណែនហ្មងហាងមិនតូចទេទៅពីប្លុកហៀងស្ងាត់បន្តិចណាតែបើថាម៉ោង7ហើយគឺថាពេញបិបអញ្ចឹងគ្នាយើងចង់ញ៉ាំកោដុតឆ្ងាញ់អាចត្រូវគាត់បាននៅស្ទឹងមានជ័យដល់ផ្សារស្ទឹងមានជ័យថ្មីណាតុលមុខផ្សារស្ទឹងមានជ័យចាស់បើមានធនីគារ OHB បាត់ឆ្វេងដៃខាងធនីគារ OHB នឹងចូលទៅផ្លូវចាក់សម្រាប់ចាស់ហ៎ឃើញហើយកោដុតរត់វិទូរសជាតិ the best ហ្មងបាយបាយបាយ